អ្នកស្រីចន្ទជីទីមេត្រីតឡាកានៃទីក្រុងញូវយ៉កបានបង្កប់ឲ្យលក់ដੋណាត្រាំបងប្រាក់២នេះប្រមាណ7350លានដុល្លារអាមេរិកព្រមជាមួយនឹងការផ្អាកការរកស៊ីរយៈពេល3ឆ្នាំផងដែរនៅក្រោមប័ណ្ណចោតដែលលោកបំផោងនៅទំហំទ្រព្យសម្បត្តិរបស់ខ្លួនដើម្បីទទួលបាននៅលក្ខ័ណល្អនៅក្នុងការខ្ចីប្រាក់ពីធនាគារនេះមកតាមការជិះផ្សាយពីទីផ្នែកនាសាប៉ាដាមីន RFP អតីតប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំត្រូវបានតុលាការក្នុងទីក្រុងញូវយ៉កបង្ខំឲ្យបង់ប្រាក់ពិន័យ354.9លានដុល្លារក្រំបាត់ចោរបំផោងទំភុំទ្រព្យសម្បត្តិរបស់លោកដើម្បីទទល់បានលក្ខណ្ឌដ៏ប្រស្ើរក្នុងការខ្ចីលុយពីធនធានគីនេះតាមការចិញ្ចផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន RF b នៅថ្ងៃសៅរ៍ទី17ខែកុម្ភៈឆ្នាំ2024ចៅក្រមតុលាការក្រុងញូវយ៉កលោកអាសអេងគូរិនក៏បានហាមឃាត់លោកដូណាល់ត្រាំកាន់ដំណែងជាមន្ត្រីឬជានាយកក្រុមហ៊ុនណាមួយនៅក្នុងទីក្រុងញូវយ៉ករយៈពេល3ឆ្នាំផងដែរពាក្យបណ្តឹងប្រឆាំងលោកដូណាល់ត្រាំត្រូវបានធ្វើឡើងដោយអគ្គរដ្ឋអាញាក្រុងញូវយ៉កលោកស្រីលັດទីយ៉ាចេមដែលបានចោទប្រកាន់អតីតប្រធានាធិបតីអាមេរិករូបនេះនឹងកृសោររបស់លោកថាបានបំពង់ទ្រព្យសម្បត្តិ3.6000 den dollar ក្នុងមួយឆ្នាំរយៈពេលមួយទស្សវត្សដើម្បីទទួលបានលក្ខណ្ឌអប្រសើរក្នុងការខ្ចីលុយពីធនាគារប៉ុន្តែលោកត្រាំបានច្រានចាល់ការចោទប្រកាន់នេះដោយអះអាងថាលោកមិនបានប្រព្រឹត្តអ្វីខុសឡើយនិងបានចាត់ទុកបណ្ដឹងប្រឆាំងរូបលោកគឺជាចេតនានយោបាយរបស់លោកស្រីជេមដែលចេញចែកក្រុមមកពីគណៈប្រជាធិបតីលោកដូណាល់ត្រាំត្រូវបានរំពឹងថានឹងបណ្ដឹងឧទ្ធរជំទាស់ដល់ក្រុមទីលការក្រុងញូវយ៉កនៅថ្ងៃសប្តាហ៍នេះមកនៅវ៉ាស៊ីនតោន